វាយវាម្នាក់នឹងតែ3នាក់ទៀតអូន3នាក់ទៀតអូន3នាក់ខាងមិត្តរួចនេះដាក់ខ្នោះមេដាក់ខ្នោះទៅវាជូនទៅចាប់3នាក់ទៀតវាតាមកជៀបញ៉ាំឡៃមែនយើងខ្វាយដែរញ៉ាំយើងខ្វាយដែរញ៉ាំចាំអុយទៅមិនមែនជៀបបាក់ដែរទៅចាំដុំទាំងដុំអញគុំយូរហើយនេះតោះវាផ្សំគំនិតតែគ្នាហ្នឹងហើយបន្ទោសមួយមួយបាទអាយហៅគ្នាឯងមកអស់មកទៅទៅទៅងើមកទៅឡើយតែចាំវាបាទមួយឯងតែមួយក៏មួយបាទមិនញ៉ាំទៅបាយតែហ្នឹងឯងសើតែឯងទៀតអុយមរាយលោអាឆ្នាំឆ្នាំដល់ហើយចៅគាត់ទៀះ3ដងអាយរត់ទៅវារត់ទៅរត់ដាក់ធ្លាក់អួតលោហ្នឹងឯងឡើងនំឡើងមួយទៀតទៅអានំឡើងពីក្រោយទៀតចៅគាត់ទៀះបងចៅគាត់ទៀះ3 4ដងហើយចេះតាមអង្កេតមើលទៀះគាត់នេះទៀះគាត់ចាំមើលលើទៀះនេះទៀតប្រហែលជួលទៅមើលញ៉ាក់គាត់ថាគាត់ជួលទៅមានជែកមានមានមានលើទៀះគាត់គាត់ជួលឥឡូវយើងជួលទៅសិនបើបងជួលឥឡូវមានក្នុងទៀះទៀតហ៎ហើយមើលខាងនោះហើយចិត្តអាដាមព្រីងបាំងបាត់មើលឡើងឃើញបុយម៉ៃចាអាទ្វារនេះបើកដែរអត់ទេខ្ញុំទៅបើកចូលទៅដាក់បើកបុយម៉ៃមកអានេះនៅអង្កាត់ព្រៃសអភូមិពីមយើងនេះហើយលោកសមកលោលោនៅតាមបន្ទប់អីអូចាបាទខ្ញុំវិញវារឺគោះតិចមើលមើលមើលក្រុមខែមើលលោកសមកលោលោថាអូចាអត់ដឹងតែចាហ្មងចេញទៅចេញតាមណាដឹងអីចេញតាមលើមើលមើលអាម៉ាពីណាគេមកយកលើម៉ាពីណាគេមកយកលើនេះដែរអត់មានខាងបៃសោទេណាអត់ទេនេះអូខាងខាងខាងស្អីអញទុកឲ្យបៃសោហេអត់មានខាងនោះទេអត់មានអត់គាត់គាត់បាច់អត់បលីមកមើលកាសាចាំបលីស្ដាប់ទៅយកអញទៀតជិះមិនដឹងមិនដឹងដំណឹងដល់អាប៉ែនេះណាឲ្យមិនទៅយកខាងគូដែរអាប៉ែនេះទៅគូដែរបោះយកទៅវាបលែងបាត់អត់មានឯងណាក់ពលអាប៉ែនេះសួរទីហុយវាយកស្រួលបែអមកំកែមកនេះប៉ើងនេះមើលប៉ើងទៅគ្រែជិះមើលក្នុងហ្នឹងទៀតតែបើអស់មើលអរថៃមកអស់មើលមើលទៀតឬអត់នេះថៃមកអស់ឃើញទីទីមកបន្ទប់នេះមួយទៀតអូមកជិះគាត់អញ្ចឹងចាក់តាមើលនេះគឺគោះទៅហ្នឹងអូអានេះឡើងទៅជុះយូរណាស់ហើយហ្នឹងឡើងទៅជុះឡើងទៅជុះហើយចាជុះបាញ់ហើយហ្នឹងមកនេះចុះបាញ់ហ្នឹងយកអាប៉ែមិញយកកូនចៅអាប៉ែហ្នឹងជាយូរអូអូមកជិះស្វីចាស់ស្វីលើចាក់សាវក្រាំងក្នុងចាក់សាវក្នុងមិននេះយកចាក់ទីយើងនេះយកចាក់ទីគាត់ជួយឡើងលើមកយើងអាយទៅឡើងលើមិនចូលមកបាក់លើមក
បើកភ្លើងអត់ភ្លឺតិចមើលនឹងអាចចឹងនេះយកយកទីយកគាត់ហ្មងអានេះគាត់ត្រឹមនេះនេះយកគាត់ហើយអានេះគឺអត់អីទេគាត់អានេះចូលតាមណាចូលតាមណាឆ្ងល់ណាហើយយកអាចដល់ថ្ងៃនេះមានស្អីវាចូលតាមណាចូលតាមមួយអូគាត់ភ្លេចប្រួយទៀតទេអូមកជួយមកទៅជឿជឿហ្នឹងគាត់អូដល់ជីគាត់ទៀតអូអាចនៅពីមបងនៅពីមក្នុងវត្តអាយើងគាត់ជីហ្នឹងអូអានេះដែរវាទៅណាអូអានេះវាគេចាប់តាមគាត់ហ្នឹងអានេះវាគាត់មើលគុកទៅមិនបាញ់ទេអើគាត់មកចាញ់ហ្នឹងចាគេគាត់មកចាញ់ហ្នឹងចូលនេះមកគាត់ទៅអួតទៀតហ្នឹងគាត់តាមនឹងហ្នឹងមកគាត់មកមកចូលមកចូលលូនក្បាលចូលចូលមកទៅហើយមែនគាត់បាក់មកដើមហ្នឹងអំឡងចូលវាក្បាលមកចូលយកក្បាលវាប៉ណ្ណឹងហ្នឹងតែចូលក្បាលហួចចូលខ្លួនហួចទុយទុយគាត់ទៅបងបាត់បាទដល់ហើយអូចាក់ងាមលឿនហ្នឹងអត់អាចអត់អីនេះញ៉ាំមានស្អីទុំអាចមិនទៅអត់អាមើលក្នុងខែទេអាយមិនសោះនៅក្នុងក្នុងខែទេក្នុងក្នុងក្នុងខែបើខោខោទៅអោខោព្រមទៅអត់មានទេមើលនឹងទូចេះចេះឲ្យវារើព្រើពូព្រើអីហ្នឹងអត់មានមើលគៀនសឡុងគៀនអីហ្នឹងវាថាចេញអស់ហ្នឹងចោលតែព្រោះអាគុំនេះនេះអស់ហើយណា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 អាណាណាណាមានកំប៉ុងនេះអារមណ៍សារគេផងណាមិនបាច់ចេញមានតែដល់ប្រាគួរនេះអានោះកំប៉ុងទៅធ្វើម៉េចឯងឯងចង់បានបោះគេហើយអត់ទេឯងបានអ្នកឆ្លើយអស់តែឆ្លើយអស់ហើយមិនឯងទេហើយតែមួយទេវាលោកតែមួយទេកោមកជាគាត់មកខ្ញុំមិនចង់ទៅឯងបីនាក់អរទេគាត់ស្ព័តខ្លួនតាមដល់នេះតើមកដងស្អីហ្អាយណាពីរដងបាត់ដងប្រហែលដងហើយតាមមុខសញ្ញាឯងដែរហើយហ៊ានចោះតាមអីគេបាក់ដងដងអីអីអស់ខ្លួនខ្លួនរាយហើយនេះអញបត់កងប់លោអាអូយណាស់នេះគឺការនេះញ៉ាំហើយចូលឡើងស្គប់មុខដល់តែចាំមកជួងវិញចង់បងវោវិញយកផោបួនផោឡៅដល់ពីលោតទៅណាមិនលោតទៅចាំអត់តោះណាអត់ពីលោតមកទៅក្រោយពួកខ្ញុំញ៉ាំខ្វាយអត់ខ្វាយចាំណាអត់តាន់ណាមកខ្ញុំមកអត់តាន់ភ្លាមចាប់វិញអត់ហើយនេះបបលដល់ហើយហោះទៅនោះហោះនោះនោះខ្ញុំស្រែកខ្ញុំស្រែកហោះចុះមកចុះមកហោះមកព្រុសយោហោះមកហ្មងបាទហោះមកហោះទៅលើទៅលើចាលើលើអូគឺតំបងគុណពុយណាស់នេះស្អាតមែនដល់មកដងនឹងចោលហើយនេះសិតតែចោលគាត់ផ្ទះបងចោលគាត់ផ្ទះ3ដងហើយគាត់រហូតផ្ទះហ្នឹងឥឡូវចាប់បានហើយចាប់បានម្នាក់3នាក់រត់2នាក់បាត់ហើយតាមពីនាក់ទៀតគាត់ស្ដាប់ឈ្វល់ហើយស្គាល់ឈ្មោះអាអានោះវាស្គាល់ហើយចូលនៅតឡៃអូគាត់ទៅតាមអានេះហ្នឹងវាហើយបាទតាមរត់រត់តឡៃចោលហ្នឹង3ដងហើយតែជាងមានណាដឹងមានមកទៅ
យើងតែកណ្ដាលមុខណាស់ណាមានបាល់ហោះបាល់ហោះតែណាតាំងតែឡើយទៅទៅវាវាយមែនជាអត់មិនមិនអាចទៅតែអានេះអញថាទៅការយើងវិញអញថាជាងសំណង់នេះរៀងអន់អន់ពីល្ងាចផងចេះចាប់ចោលបាទនេះមែននេះគឺមែនណាបងខ្ញុំវិញជាងរបស់គាត់ខ្ញុំឲ្យវល់ហ្មងអានេះទូចពេកខ្ញុំហាមថាកុំវាយណាចាប់ចាប់វាទូចពេកទូចណាស់នេះទូចវាយអត់ទេបងនេះកោអគាត់ទៀតកូននិយាយទូចអំអានហ្នឹងណាគាត់3ដងហើយបីដងហើយកោះតិចអស់យកអស់ទូទួសក៏អើលីអូក៏យកដែរខ្ញុំយកធ្វើអីវាបីដងកោះរហូតបងខ្ញុំមកផ្សារ3ដងផ្សារ3ដងអីគាត់បាក់គួចទេដល់ហើយដល់ហើយលើឡាយមិនតាចាឡាយណាវាគុំវាពីជើងអីឥឡូវវាយអត់ធានតជួយហើយទៅពេលវាលួចអាណាត់វាអត់វាយជួយវាយមិនឃើញដាក់ខ្លោឯងគឺខ្ញុំឡាយឯងវាគុំពីយើងបាត់កកហ្មងអូចាប់មកតោអើយយ៉ាត់មើលអាចៅគាត់ទៀតបានអត់តន់យកអីអត់អត់តូចទេមើមមើមជាប់ខ្នោះ8 10 7 8 10ហើយទូចពេកវាស្ទើពេកអើជួបអាពីរអ្នកទៀតហ្នឹងມັນងាញ់ដៃមកហើយអរទេមិញជាបាពីសំខាន់ដែរហើយមិនយកទៅងាញ់ទៅឲ្យគ្នាវាមកណាអូគ្នាវាមកយកទៅអែមមាត់អាថាអាថាចោលចោលមែនចោលមែនហ្នឹងឯងលោកប្រទាំងទៀតនោះនោះចាប់បានដល់ស្រុកហ៊ានមកយកហើយមក2សានោះ3សាហើយ2សា3សាហ្នឹង3សាលើកហ្នឹងឯនោះខ្ញុំដាំបាយរៀនណាខ្ញុំមើលមកបោទៅអត់ទៅធ្វើតាមតោធូនធូនអីដល់ពេលវាត្រេងឃើញយើងម្នាក់មកជើងជួនេះមិនលាក់ផ្លើមកនោះលាក់ផ្លើមកជើងខ្ញុំវិញអាពីរទៀតនៅតឡៃមួស្អីស្រួលមួយទៀតនៅតឡៃមួយទៀតនៅស្ពានដៃបាទមានម្នាក់ម្នាក់ឲ្យជប់ឡៃមានបែកតាបានមួយទៀតទៅឥឡូវដល់ឥឡូវមកតាន់វាអានេះអត់ដឹងណាបងស្អីទៅអានេះចូលក្នុងផ្ទះហ្នឹងម្នាក់ហ្នឹងឯងចូលអា3ចូលទៅ3 3អត់ទេអានេះចូលម្នាក់ឯងអាពីរនេះចូលរួចទេអាមួយទៀតធំធំអានេះកាច់ប្រឡោះបួចចូលហ្មងគាត់កាច់ដៃបួចចូលហ្មងអញ្ចឹងអាកាច់ដៃប្អូនម៉ានដងនឹងវានឹងធំអានឹងអាដែលនឹងបានដល់ឲ្យដងនឹងទួសនឹងតែបាទកន្លែងវាដឹងអាមួយនៅតឡៃអាស្គាល់ទេអានឹងអាឆ្លើយមកឆ្លើយអាមួយនៅតឡៃកាច់3ដងហើយបើវានៅតែប្អូននឹងរហូតនឹងវានៅអានេះអូហ្វីសជំរាមនេះអូហ្វីសអូហ្វីស
អូហ្វីណាណាអូចេះតែនិយាយហ្មងណាមេវាណាគេគាត់នេះហើយបដាគេតិចដីហើយឲ្យឲ្យកូនចៅមកមកគាត់ទេអាចោមមេចៅដាក់គ្នាមេតែឡាចាំបានទេចាំបានតាអូបីដងណាអូនេះជាតាមទីណានេះកោះផ្ទះមកកោះផ្ទះកោះផ្ទះនៅពីមពីមបៃសយើង3ដងអាហ្នឹងមុខអាញាចាស់ដែលកោះឡែងដែរដែលអញថាតែមកលើកមកទៅបានហើយកោះថ្ងៃកោះថ្ងៃយប់ដូចខ្លាចខ្មោចយប់ចាក់ដេកវិញចាក់ដេកកោះថ្ងៃហ្នឹងអីអាយមកសុកគេគេខ្វាយអាយនៅសល់អត់ហ្នឹងតោងឆងឯងធំវិញក៏ទុកដែរដាក់អាគាត់ទៅទៅទុកពេកទុកពេកអាចាប់តែមុខទៅអាកៅទៅខ្ញុំហ្នឹងអាមួយធំបាត់ធ្វើបាត់ផ្លាត់តាហេចោលពីចិត្តចិត្តយើងនៅតលៃនៅអីហ្នឹងដាក់ក្រមពោះជក់ឆ្នាំនៅភូមិញមាមយកទៅកាន់ហើយឲ្យប៉ោះយើងសិនហ្នឹងយកទៅប៉ោះយើងមកទៅប៉ោះយើងមិនងំដល់ហើយចាំឲ្យទៅបាយខ្ញុំខ្ញុំមានតែក្រៅណាខ្ញុំតាទៅសើចាយខ្ញុំសើចតាវាទៅមើលដើរហ្នឹងដើរហ្នឹងបើចាប់បានខ្ញុំតែលើបានអូនជៀសគ្នាទៀតទៅទៅទៀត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 ចាំនេះគោះតាមប្រគួតយកខ្ញុំចូលខ្ញុំទៅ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 ខ
មុខញ៉ាមិនដែរមុខញ៉ានេះនេះមិញតែម៉ៅមើលដែរមិញអូនិយាយទៅបងហើយអស់ហើយចាំមកយូរយ៉ាក់អឿនវ៉ាន់នៅវ៉ៃហ្នឹងយឺតអូយនៅហូកាហ្វេមកអត់ដឹងផងហេពេលវាចូលគាត់វាប្រាប់យើងថាមកគាត់ដែរអញ្ចឹងអឺឥឡូវថាឥឡូវវាចូលមកគាត់ឥឡូវបងខ្ញុំមកគាត់ហ្នឹងមកខ្ញុំតន់តែមកមកតោមកយកវាឡាយតូណោះជួយមកគិតនៅធ្វើលបងហ្នឹងគេមិនតន់មុនតន់មុនតែខ្ញុំមកដល់មុនតែបាច់យកយកមកអុយតោអូមកអុយយកសោះណាអុយយកមកខ្ញុំពត់ជុំវិញហ្នឹងចាប់បានទៀតណោះចាប់បានតែវានៅលោកកលៃហ៎លោកកលៃលៃយើងងូចាក់កៅលើមលោកកលៃខ្លួននឹងអត់ដឹងបាទទុំថាផងបងហើយទុំមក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 ជើងមកយកមកកន្លែងហ្នឹងណានៅហ្នឹងហើមហ្នឹងហើមមកដែរចាំតាចាំភូមិចាំភូមិមិនប៉ណ្ណវិជ្ជាលួយអីចាំភូមិវាលួចអស់លីងលួចអស់បាត់ម៉ូតូទៅពីបអស់បានគ្រឿងហើយម៉ូតូ3ដងហើយ3ដងហើយលួច3ដងហើយហើយចាំធំម៉ូតូនេះបាត់មួយដែរចាំធំវាលួចអស់បាត់ហើយចូលកាច់សងកមួយដែរចុះដល់យកវាតែចាំចាំឲ្យធំតិចទៅជួយមកគាត់ទីប៉ឹងហ្មងឯងអឿនអឿនបាត់យកតែចាំហ្មងហ្នឹងយកចាំនៅនេះបាត់ដំបងឃើញមិញខ្ញុំអត់បានសួរយូរទេព្រោះអត់ចេះសួរគេព្រោះមែនសមត្ថកិច្ចយ៉ាងនេះដែរថ្ងៃមកជាងដងទៅជាងដងអីចាស់ផ្ទះបងរសាមកតន់តន់មែននៅក្នុងផ្ទះតន់មនុស្សចេញទៅនោះ2ហើយឬក្រកប្រាក់ក្នុងផ្ទះចឹងហើយជាងដងមកគាត់ហើយចាប់បានរាល់លូតលើទម្លាក់អាប្រពន្ធហើយលូតលើវាឡើងលើទៅឡើងឡើងលើ7 10ហើយលោតមកទៀតលូតពីលើមកទៅលើប្រពន្ធអាវាដែរនេះជក់ឡើងផ្នែកឡើងខ្មៅជក់ឡើងនេះហ្នឹងឡើងឡើងវងឡើងនេះហ្នឹងឲ្យនិយាយអោវិជាដៃនេះចាប់សាទៅខ្ញុំសាប្រហែលតង់នេះទៅគោះបាននេះនៅគោះបាននេះវាច្រើនអត់ពេកគាត់គាត់ខ្ញុំបានតែតែនេះណែមិនខោទៅធ្វើមកខ្ញុំមានអ្នកវាយវាចោគោះបានម្នាក់ទទួលជាងដៃញ៉ាំមកខ្វាងហ្នឹងហីចុះរៃបានតែសើវាទៅវាអាចគោះផុតទៅពោះផ្សារប៉ុណ្ណឹងវានៅគាត់នេះដល់ដាក់នេះកាឡាកាឡាពុនដាក់5ពុនតែត
បាទនេះមេភូមិគាត់អ្នកចាប់បានឡាយវីដេអូហ្នឹងមេ24បោះដៃមកវិញហ៎តានេះមេដៃឃើញគាត់មានប្រេនមួយខ្ញុំដែរមេដៃមើលឃើញគាត់ចេញពីហ្នឹងទៅពីណាទេទៅមេភូមិ24អត់ទេទេនេះដឹងហើយតាលេខ4ណាលេខ4មើលចូលមើលអខោនរបស់មិញអត់ទេដំបងវាហៅដំបងគឺ24ហៅនំទៀមនំហ្នឹងទៀមនំហ្នឹងអ្នកហៅដែរលើ24ហៅទៀមទៀមនំតាលេខនៅកើតនៅទៀមមកលេខអាចទៅបាត់ហើយនេះខាងកាត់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 ទៅបាត់ហើយនេះខាងអាចតបតោខ្លាំងហ្នឹងហៀងអើអូនចាញ់មកលួចទៀតចាប់បានម្ដងហៀងម្ដងនេះបេនេះបេអានេះបាទដាក់ទឹកពូទៅតែចៃមកពូអានហ្នឹងលើមកពូអានហ្នឹងលោកពាត់ត្រង់បោះមុនហើយយកឡានមែនឡងយក3ដងហ៎ខាងនេះពូវាមិនចាំដងមិនតាន់ទៅទៅយកទៅដាក់ខ្លោនោះអាយុរបស់ខ្លួនអាយុមកដៃបាជឿនវាងត់នេះណាតើណាអាចចូលវិញណាមានស៊ីដាច់ទេណាយកទៅផ្អីក៏ចាំយកទៅណាយកបោកទៅបោកយើងទេទៅអត់គាត់នឹងក្រោយហ្នឹងហើយហ្នឹងអត់មើលទៅមើលអាចូលមិនវត្តក្មេងៗទៅញ៉េហ៊ឹមបើមនុស្សភូមិទៅចូលរួចអីបលីទៅថតលុកហើយចាំទេបានទៅធ្វើហើយចូលមិនរួចចូលអត់មានទឹកតិចតិចតោះណាឈើវាកោះឈើវាកោះអបខាងនោះគឺហើយមកខាងនោះគួរខាងនោះតាមខាងវាកោះឲ្យកើតបាទវាលានេះម្ដងមើលប្រឡោះកណ្ដឹងពងពេញវាចូលតាមចូលអូប្អូននឹងអត់មានមានវាយស្អីវាកោះប្របាក់គាត់ពំបាក់ហ្មងតាមគាត់តែដាក់ចូលតែណាទេបាញ់តែណាគេទៅដល់ណាគាត់ពំបាក់ពោមានងឿងឿងធ្វើអត់ជួងទៅអត់ជួងមកបាច់បាត់ដុំដុំនោះដាក់កឡាប៉ះនេះអីកឡាប៉ះមកចូលហ្នឹងចាប់ទៀតចាំបាយដាក់ដល់ខ្លួនអាអាវានេះខ្ញុំប្រាប់ថ្ងៃថាកម្លាយដាក់អញ្ចឹងតែណាអញ្ចឹងបញ្ហាទៀតអាលោកបងសេរីអីតាសេរីមកយើងសេរីមិនដាក់ហើយបាទដល់ថាសរ៉ៃមិនទៀតណាជួយអានឹងកោះអញ្ចឹងមកស្រួលណា
ស្រែមកទៀតទៅក្លាដាក់នេះទៅដាក់ក្លាដៃសៃទៅឥឡូវតើច្រមដៃសៃសាគេមកឲ្យយកមកធ្វើថ្ងៃហ្នឹងឲ្យហើយមកពីទាន់អញ្ចឹងធ្វើអញ្ចឹងមិនច្រមមកយកមួយថ្ងៃហ្នឹងទៀតអីឯងខ្លាចខាត់ធូបមិនសាទីទីទៅបឡោះដល់ក្បាលចូលមកហ្នឹងចូលបានទៅអូវាញ៉ាំគាត់បានហ្មងបាត់វិញអញឡើងអញ្ចឹងបាទកុំធ្វើប្រអួតដៃមិនទៅណាអាដៃហ្នឹងខ្ញុំទៅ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 ແລ້ວຈັ່ງເຈົ້າລະບົບຫຼືໃຫ້ມັນລູກອ້າຍໂຈລອັນຮູ້ໂຈໄປຮູ້ແມ່ດີເດີ້ສະບາຫມູແມ່ດີເດີ້ເດີ້ໂຕຈ້າລູກປັ້ນມືມາຍໍມາຫຼືໂຕກະພືງຄາຍໂຕຈົກປາປູຫວາໂຕຈົກປາປູທີນີ້ພີ່ແຕ່ມີອາ2ແນ່ມີເລືອກຈື່ງປະໂຈລເລືອກໃຫ້ມາເລືອກຈື່ງບໍ່ຫຸນໂຈລຫມອງតែសង្ស័យទៀតក្មេងតោចូលទេអានឹងយ៉ាមិញទើបហើយទើអានឹងចូលហើយនឹងអា2នាក់នោះនៅក្រៅពីដៃអូពីដៃមិញអាថងមាននៅក្រៅអាតោចូលដៃទើខ្ញុំពីជួមកលើកទី3ហើយលើកទី3ហើយអាຕົកនឹងឡើងតែមិនជឿទេអាម៉ត់ទៅអានោះចេះជឿជឿដាក់ឯតែមួយទៀតបើគាត់ហៅទៀតហើយអូអួយក្រោយធ្វើជាប់ភាមកអួយតែហើយមិនមានតាមទៅតាមណាបងបងជួយណាលេងដល់មុខទៀងណាខ្ញុំមានតាជាងដែរសួរតាចែសួរថាមានជាងដែរមកមុខហ្នឹងណាអត់ហោជាងនៅក្រោយទាំងអស់ចាំម្ដងហើយចឹងដេញហៅជាងឲ្យគាត់ក្រោយបាទដាក់មឹងអត់មានមើលគាត់ទៅទេជាងតាហ៊ានអត់មានខ្លាចអញយូដល់ពេញផ្ទះហូតនេះនេះនេះបាចោលនេះចោលនេះយកទៅបាត់ហើយមេអូលីខាងព្រំមិនទាន់ខាងគុំតន់កម្រិតធ្ងន់ខ្លួនក៏ធ្ងន់ហើយដើរដើរទៅវ៉ាមកវាទៅចេញមិញនេះវាដែរអរុញអត់ហើយអរុញអត់ដល់ហើយសាច់អញចាប់ទេអានេះមេពុំគាត់ចាប់បានលឹកជើងមេតិចចុយម៉ូតូមិនបើលឿនឯងខ្ញុំមកជើងកំណាក់ហ្នឹងក្រោមទៅក្រោមអមណាទៅទីកៅនេះអត់ដែរហីអីអាគាត់នេះបើកដៃឲ្យចាក់ចោលចូលនេះនេះគេចានោះនោះនឹងញាក់ញៀមបាទពីមនំអានេះអត់ខ្លែងតែទូសាអឺពនាមពនាមពីមនំយើងមិនដល់អត់មាននិយាយម្ដងគេសុំបងលុយ2ជើងនឹងបើកបើកដៃឲ្យចោលចូល3ដងហើយអត់គាត់ប្អូនគេប្អូនជើងគ្រាលាក់
ឡើងទៅពីជើងអូចាំបានឡាស្លេតាមុនវាយចោលចាក់ឆ្នាំ60000ឥឡូវជួយអឺអានោះវាយប្រាយកបាច់នោះកាភៀចាំជើងខាមកជើងទីខាងចោលគេលើកអាឈើវិញទៅលើកទៅមិនផ្ងាអញ្ចឹងទៅអាឈើនឹងវាទៅជាខ្មោចកែជាប់ជាកែហើយស្អាតទៅភ័យហៀលស្អាតទៅរត់ទៅគប់ម៉ែអេកូបាយខោមកជើងហ្នឹងអូជារីវាគឺអាហត់ទៅគេតែហត់ទៅចោលវាហាក់មិនឃើញចោលមានធំវាអូចោលចោលមានធំអីយ៉ាអើចោលអីណាអើក៏ហោមដូចគ្នាអាចោលអីអានេះបៃអើហោមដូចគ្នាអាចោលមានធំបាយអាក្រួយនឹងប្រោយអូអាពូហើយមិនទៅអាពូហើយលួចគាត់ផ្ទះគាត់ផ្ទះក៏បានដែរក៏3ដោបានសម្រេច2ដងចូលគេយកហ្នឹងហើយទី3នេះដេកដាក់ណោតបានយកអីចាធំធំចូលពីឡានអត់ឆ្មាញ់ហ្នឹងមើលអីសាអាយជឿនេះបុលបុលតោអត់តែមកឡានឥឡូវចូលចាំតែលេងកូនអាវីចឹងចេញព្រៃស្មានឯ3ខែចូលចូលចូលអត់ចូលចូលវើវាបែកមែនតើហ្នឹងអាប្រឡោះប៉ណ្ណាក៏ចូលរួចដែរនេះអូរមេចោចោមកហូតមកនោះអូអូអូចោមកណាមេហូតមកអើយអូមេចោចោមកនោះតែទៅស្អីឯងមកយើអូមិនមិនវាហូតតែហ្នឹងចាប់បានបងទោះចេះណាទោះវាចោទោះវាឯងទោះទោះមុនមើលចេះអញគាត់កាតេចាវាមកលូនចោគោះពូចបាក់កញ្ចក់ពីកញ្ចក់មួយបាក់ពីកញ្ចក់នោះវាគោះដៃម្បាក់ហ្នឹងមិនដឹងអាចាលោកគេគេព្រើចេះតែតាមគេទៅចោលតាមគេអាណាមួយអត់មានតោទេបាទអានេះទុកអានេះអូតោដាក់អញដឹងបាទនេះហើយមុខញ៉ាមែនចប់មកអូឆ្លើយដាក់ចេះអត់រួចខ្លួនបើ2នាក់ក៏បើគ្នាវាមិនណាមិនវា3នាក់បាទអ្នកទៅនៅក្រៅមិនអាមួយនៅកលៃឈ្មោះស្អីនេះអាចូលមកស្គាល់ចាំមិននៅណាអូតែនៅកលៃព្រោះនៅផ្ទះវិញកលៃមកអានោះទៅកលៃផ្ទះហ្នឹងនៅកូនហ្នឹងនៅកលៃអីអត់ទៅនៅផ្ទះជិះរូបអាម្នាក់ទៀតនៅកលៃអាមួយទៀតនៅស្ពានដែកហើយទីស្នាក់ការវានៅនេះអាទីស្នាក់ការនៅភ្នំម៉ែមនេះមើលប្រហែលចឹងយើងមកអាចាកំពុងចោលកំពុងចោលបាទមែនតាក្បត់ប្រខាំងឯងល្អតាកុំទុកនឹងឯងណាមើលចូលមកបើយើងទៅអត់អ្នកតាអត់ដឹងចូលទៅបាក់អឺបាក់អឺវាដាក់ឯងយើងមានប្រខាំងណាយើងចង់ឲ្យយើងគួរវារត់ចាយដល់យើងចាប់បានយើងអត់ដឹងបើយើងនឹងឯនោះចាស់ទៀតចាស់ទៀតកាន់ក្រាស់ហ្នឹងកាន់សមីហ្នឹងទៅវាមិនចាប់ទៅមកប្រៅអូតបួនប៉ុណ្ណឹងវាវាយបាយតែមកកម្មឯណាតែមកកម្មឯណាតែមកកម្មឯណាចូលបៀតចឹងមើលរឿងវាតូចអាចូលមកគាត់នៅក្រៅភូមិវាមកចូលខ្ញុំនិយាយអូនមួនយកមកវាទៅស្រងណាត្រង់ណាប្រឡោះប៉ុណ្ណេះសោះខ្ញុំចូលបាយឆ្នាំតាហើយវាស្រីខ្លួនមែនតែថ្ងៃឡើងផ្ទះសពគាត់ពួកយើងធ្វើទៅឡើងគាត់មួយធ្វើទៅអីមួយថ្ងៃចាប់ប៉ុនលបងគេក៏ខ្លួនណាហ្នឹងហើយប្រលោះឡើងទៀតបលាពីលើហ្នឹងហ្នឹងមើលមើលហើយរួចវាឡើងអត់មានថាអាយ៉ាអាយ៉ាថ្ងៃនោះមកយឺអីនោះណាអានេះពោះពីពោះពីកុំបាក់ចប់ចក់លុយចើលុំលូតលូតចេញពីលើផ្លូវ
វាកាន់អាដានឹងជាប់ដៃវាទលែកណាគប់គប់ដងងធ្វើមុខម៉ាំងហើយនោះគប់មុខយើងទៀតទៅទៅអាកន្លែងមុខការ៉ាសាងអំសួយគូរ៉ារត់ចូលទៅវាគប់អាធ្វើនោះម្ដងធំមកទៅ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 ដូចយើងកុនបើថតតែមួយឈុតហ្នឹងរាប់ពាន់ដុល្លារខ្ញុំគេឲ្យរកសាទៅទៅហៅពុំមកខ្ញុំមិនចាក់នឹងមុខទេបងឯងហ្នឹងចាក់ដល់ពេលហើយអូបារិះបារិះសាទៅបាយទៅទៅបងតិចមិនទូសាយកមកហងហើយរត់ឡាក់ឡាក់គាត់នៅពភាកអ៊ុយហើយឈប់គាត់ពភាកតាមក្រោយចុះតែគេជឿញ៉ៃអាមេខ្លាំងខ្លាំងទូសាគាត់នៅពភាកវត្តនេះគាត់នេះក៏គាត់អ្នកពភាកដែរបកែពភាកពីអាក្រោយគេហ្នឹងខ្លាំងជាងគេគាត់នេះចាប់បានហើយបើកដៃឲ្យចោលចូលរហូត3ដងហើយនេះ2ដង3ដងខ្ញុំមកមុននេះអូពនាមហៅពីមនំមកយាយចាំលុយម៉ៃបាយមិនហៀងគាត់ណាយមិញអាមូវាយគាត់មកជើងបត់កកបាត់ហើយមិញហៀងបាយមកវាយមិញអាយវាយវាក់សិននោះហ្នឹងអើយហើយមិញមើលប្រាណអត់យើងចាស់យើងចាស់គេក្មេងអេអត់ទេអត់ទេហើយមិញមើលប្រាណនេះអីអវៃចោលមកមកមកអវៃចោលអីអវៃចោលចោលវិញស៊ីណាអវៃចោលតែគេអូវៃចោលសិនមកអត់តាន់មកអត់ត្រូវបងញោមអានេះក៏មកចិត្តយូរតោវាហ្នឹងសុំវៃទៅឲ្យវៃលើយើងវៃតែនោះមិនដូចកែឈួតចឹងណាគ្នាវាទេតែតាត់នឹងដល់ត្រូវហើយអូនេះចោលផ្ទះចោលផ្ទះវាយចាញ់ហើយបីដងហើយកោះបានម្នាក់2ដងដល់លើកនេះតន់ចាស់ផ្ទះតន់ចោលយកទៅខណ្ឌបាត់ហើយទៀងមួយចោលចោលទៀងខ្សែចោលទៀងខ្សែកូនទៀងទៅទៀងមកហើយប្រលែកអត់ហើយហើយប្រលែកអត់បាយទី3មើលដល់បាយទី3ណាទៅចលោទូ3ប្រញបាយទី3តាមកឲ្យបីជាចូលឲ្យមកមកវាយហ្មងវាយហើយរីដល់ឡើយណាងងដាក់មកជួយត្រឡប់ហ៎អេយ៉ាមកតរឯងអត់តរឯងឯងទៅអើជាឡាដែរមកតត្រូវហើយចោលប៉ណ្ណឹងមិញប្រើបលែងវាយមួយចោលសេះចោលនេះសេះនេះមាត់ដៃម៉ាំងអុកគូទឹះហ្នឹង
មើលចៅវាយមកអត់ទាន់បានម្រាច់ទៀតហ៎វិលុចពេលវេលាដល់ម៉ោងហ្នឹងឯង3ដងម៉ោងរហូតម៉ោង9ម៉ោង10មិន10មកនេះដែរម៉ោងអង្គុយតាមសង្គមហ្នឹងនេះវាដែរអង្គុយហ្នឹងអង្គុយលេងហ្នឹងនេះវាអាវិបាចុះហ្នឹងហើយមៀបលៀនអ្នកទាំងអស់គ្នាដល់ម៉ោងប្រពន្ធឲ្យទិញម្ហូបហើយអឺចៅយកទៅបាត់ហើយយកទៅខាន់បាត់ហើយ